សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមលើកយកកិរិយាសព្ទសំខាន់ៗដែលគេប្រើប្រាស់ជាចាំបាច់នៅក្នុងការងារក៏ដូចជានៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃមេរៀននេះគឺជាមេរៀនកិរិយាសព្ទនៃអក្សរ A ភាគ2សូមចុច like បើអ្នកគិតថាមេរៀននេះមានសារៈប្រយោជន៍សូមចុច subscribe ដើម្បីទទួលបានមេរៀនថ្មីថ្មីទៀតកិរិយាសព្ទដើមដោយអក្សរ A បន្តទៀតaddress an address address ហ្នឹងបើសិនជានាមគេបកប្រែថាអាសយដ្ឋានប៉ុន្តែលើកនេះជាកិច្ចអាសប់បកប្រែថាចាលើខ្នងសម្បត្តិឬក៏លើកឡើងឬក៏និយាយ Thida addressed the important point Thida addressed the important point បកប្រែថា Thida បានលើកឡើងនៅចំណុចសំខាន់សំខាន់ចឹងចាក្នុងសម្បត្តិក៏ address លើកឡើងឬក៏និយាយចេញមកក៏ address ដែរនៅពេលប្រជុំអីចឹងគេលើកឡើងគេហៅ address adjust adjust ជាកិច្ចអាសប់ធ្វើតម្រូវឬក៏លៃតម្រូវឬក៏កែឧទាហរណ៍ please adjust the color អញ្ចឹងពេលដែលយើងឲ្យគេធ្វើប៉ាណូយើងមួយយើងគេពណ៌អត់សូវស្អាតយើងឲ្យកែសម្រួលពណ៌ហ្នឹងយើងថា please adjust the color អញ្ចឹងសូមកែពណ៌ឬក៏សូមកែតម្រូវពណ៌ឲ្យត្រូវទៅតាមអ្វីដែលខ្ញុំប្រាប់អញ្ចឹង please adjust the color Can you adjust the price តើអ្នកអាចកែតម្រូវតម្លៃបានទេព្រោះតម្លៃក៏ដាក់ថ្លៃពេកអញ្ចឹងឲ្យកែតម្រូវតម្លៃឲ្យត្រូវតាមអ្វីដែលយើងព្រមព្រៀងគ្នាអញ្ចឹង adjust បើប្រែថាកែឬក៏តម្រូវឬក៏លៃតម្រូវadminister administer បកប្រែថាគ្រប់គ្រងឬក៏អភិបាលឬក៏ត្រួតត្រា administration បកប្រែថាអ្នកគ្រប់គ្រងអូការគ្រប់គ្រងឬក៏រដ្ឋបាលអីយ៉ាងទៅ admire បកប្រែសរសើរឬក៏កោតសរសើរ he is admire as a writer គាត់ត្រូវបានគេកោតសរសើរថាជាអ្នកនិពន្ធ I admire my friend's job ខ្ញុំសូមកោតសរសើរចំពោះការងាររបស់មិត្តភ័ក្តិខ្ញុំព្រោះមិត្តភ័ក្តិខ្ញុំគេធ្វើការងារល្អបានប្រាក់ខែច្រើនហើយគេបានទៅក្រៅប្រទេសបានអីច្រើនអញ្ចឹងគឺខ្ញុំសូមសរសើរគេអញ្ចឹង I admire the person admit បកប្រែថាទទួលស្គាល់ admit បកប្រែថាទទួលស្គាល់ I admit my mistakeI admit my mistake ខ្ញុំទទួលស្គាល់កំហុសរបស់ខ្ញុំ Tom won't admit what he did Tom won't admit what he did Tom គាត់មិនទទួលស្គាល់នៅកំហុសរបស់គាត់ទេឧទាហរណ៍អញ្ចឹងណា advance អូនណាខ្លះធ្លាប់ advance salary បើប្រែថាបើកជាមុនបើកមុនឬក៏ធ្វើឲ្យជឿនលឿនមានឯពីណាអញ្ចឹងបើប្រាក់ខែថាយើងបើកលុយមុនថា advance អញ្ចឹង I advance the salaryfor ភ្ជុំបិណ្ឌខ្ញុំបើកប្រាក់ខែសម្រាប់ពេលភ្ជុំបិណ្ឌហើយមួយទៀតជឿនលឿនណាធ្វើការជឿនលឿនធ្វើឲ្យជឿនលឿនមានន័យថាធ្វើឲ្យវាប្រសើរជាងមុនអញ្ចឹង America advance its technology every year ប្រទេសអាមេរិកធ្វើឲ្យបង្កើនបច្ចេកវិទ្យារបស់គេរបស់ខ្លួនជារៀងរាល់ឆ្នាំប្រទេសអាមេរិកបង្កើនបច្ចេកវិទ្យារបស់ខ្លួនជារៀងរាល់ឆ្នាំអញ្ចឹង advance បកប្រែថាបើកមុននិយាយវាលុយប្រាក់ខែឬក៏លុយប្រាក់ឈ្នួលហើយធ្វើឲ្យជឿនលឿនមួយទៀតគឺធ្វើឲ្យជឿនលឿន advertise បើប្រែថាប្រកាសឬក៏ផ្សព្វផ្សាយឬក៏ជូនដំណឹងឬក៏ឲ្យគេដឹងអ្នកទាំងអស់គ្នាធ្លាប់ឃើញណាគេប្រកាសរកការងារប្រកាសឱកាសការងារគេថា advertisement បើប្រែជានាមបើថាការជូនដំណឹងអំពីឱកាសការងារឬក៏ការផ្សព្វផ្សាយ we don't advertiseយើងមិនផ្សព្វផ្សាយពាណិជ្ជកម្មទេឬក៏យើងមិនផ្សព្វផ្សាយជាទូទៅទេឬក៏យើងមិនប្រកាសជាសាធារណៈទេ We don't advertise He advertised his house for sale He advertised his house for sale គាត់ឧទាហរណ៍អញ្ចឹងណាគាត់ប្រកាសលក់ផ្ទះគាត់អីចឹងទៅអូខេអញ្ចឹង advertise បកប្រែថាប្រកាសផ្សព្វផ្សាយឬក៏ប្រកាសជូនដំណឹងទៅជាសាធារណៈទៅជាអីជាដើម Advocate បកប្រែតស៊ូមតិ
តស៊ូមតិឧទាហរណ៍ដោយតស៊ូមតិដើម្បីឲ្យមានសិទ្ធិស្មើគ្នាអីផ្សេងៗអញ្ចឹងណាឧទាហរណ៍ she advocate equal right for women នាងតស៊ូមតិដើម្បីសេរីភាពឬក៏ភាពស្មើគ្នានៃសិទ្ធិរបស់ស្ត្រី He advocate the revision of the rule គាត់ថាគាត់គ្រប់គ្រងណាបើគ្រប់គ្រងគាត់គ្រប់គ្រងចំពោះការកែប្រែច្បាប់ឡើងវិញ advice បើប្រែថាណែនាំអប់រំឬក៏ផ្ដល់ដំបូន្មាន I advise you to stop smoking ខ្ញុំសូមណែនាំអ្នកឲ្យឈប់ជក់បារីឧទាហរណ៍ណា My uncle advised me about learning at university អីចឹងទៅអញ្ចឹង advice បើប្រែថាណែនាំឬក៏ផ្ដល់ដំបូន្មាន Affirm បើប្រែថាបញ្ជាក់ឬក៏អះអាង He affirm his innocence គាត់បានបញ្ជាក់ឬក៏អះអាងពីភាពមានកំហុសរបស់គាត់ Affirm I affirm that I am not wrong ខ្ញុំបញ្ជាក់ថាខ្ញុំមិនមែនជាមិនខុសទេ Affect បើប្រែថាមានឥទ្ធិពលលើឬក៏មានផលប៉ះពាល់លើឧទាហរណ៍ The strike affect the nation economy The strike affect the nation economyការធ្វើកោតកម្មគឺមានផលប៉ះពាល់ដល់សេដ្ឋកិច្ចជាតិអញ្ចឹងគេមិនចង់ឲ្យមានបាតកម្មទេអញ្ចឹងហើយបានជាមានការអញ្ចឹងរដ្ឋាភិបាលត្រូវតែដោះស្រាយការបាតកម្មហ្នឹងឲ្យបានទាន់ពេលដើម្បីកុំឲ្យមានបាតកម្មពួកកម្មមានកាលណាមានបាតកម្មយូរគឺមានការផលប៉ះពាល់ហើយសេដ្ឋកិច្ចគឺមានការលំបាក Agreement ព្រមឬក៏អនុញ្ញាតឬក៏យល់ស្របឬក៏យល់ព្រមអីចឹងទៅ Agree មានន័យច្រើនអញ្ចឹង I don't agree ខ្ញុំមិនយល់ព្រមទេឬក៏ខ្ញុំមិនយល់ស្របទេ I don't agree មានខ្ញុំមិនយល់ស្របទេឬក៏គេថា we all agree មានថាពួកយើងទាំងអស់គ្នាគឺយល់ស្របឬក៏ពួកអស់គ្នាគឺយល់ព្រមឬក៏ពួកអស់គ្នាគឺគាំទ្រ Agree Aid អ្នកគ្នាឃើញ Aid បកប្រែថាជំនួយអាចនេះជាកិច្ចអាសាបបប្រែថាជួយឬក៏ជួយឧបត្ថម្ភចំណែកឯបើសិនវិជានាមបបប្រែថាជំនួយក្នុងមេរៀននេះគឺខ្ញុំលើកយកសិតតែជាកិរិយាសព្ទអញ្ចឹង aid បបប្រែថាជួយឬក៏ជួយឧបត្ថម្ភឧទាហរណ៍ we aid him with money បបប្រែថាយើងជួយគាត់ជាមួយយើងជួយគាត់ដោយឲ្យលុយមួយចំនួនយើងជួយគាត់ដោយឲ្យលុយមួយចំនួន we aid him with some moneyDrinking wine aid digestion Drinking wine aid digestion មកថាញ៉ាំស្រាក្រហមជួយដល់ការរំលាយអាហារច្បាស់ហើយអ្នកនាងមួយទៀតគឺ aim មានន័យថាតម្រង់ឬក៏ប៉ុនប៉ងឬក៏ប្រាថ្នាឬក៏សំដៅឥឡូវបើសិនគេបាញ់គេមានព្រួយឬក៏កំភ្លើងគេហៅតម្រង់ប៉ុន្តែយើងអ្នកសិក្សាអ្នករៀនសូត្រក៏បបប្រែថាតម្រង់ដែរយើងតម្រង់ទិសដៅដើម្បីតែបានជោគជ័យឬក៏ប៉ងចង់បានអ្វីមួយគេថា aim ប្រាថ្នាឬក៏សំដៅខ្ញុំនិយាយសំដៅទៅឲ្យណាម្នាក់គឺ I speak aiming someone I aim to be a writer ម្នាក់ខ្ញុំប៉ុនប៉ងចង់ក្លាយជាអ្នកនិពន្ធ I aim to be a writer យើងខ្ញុំប៉ុនប៉ងចង់ក្លាយជាអ្នកនិពន្ធ The hunter aim at the elephant ណា The hunter មានន័យថាព្រៀនព្រៃឬក៏អ្នកប្រមាញ់តម្រង់ទៅរកដំរីអូខេអញ្ចឹង aim បកប្រែថាតម្រង់ឬក៏ប៉ុនប៉ងឬក៏ប្រាថ្នាឬក៏សំដៅកិរិយាសព្ទជាមួយអក្សរ A សូម slash តែប៉ុណ្ណេះសិនសូមរងចាំទស្សនានៅកិរិយាសព្ទ A បន្តទៀតដែលខ្ញុំលើកមកនៅកិរិយាសព្ទសំខាន់ដែលតាក់ទងនឹងការប្រើប្រាស់ប្រចាំថ្ងៃអរគុណសូមជួយ Subscribe ដើម្បីទទួលបានមេរៀនថ្មីៗជាច្រើនទៀត